តសួស្តីអ្នកទាំងអស់គ្នាសួស្តីមិត្តភ័ក្តិទាំងអស់គ្នានៅក្នុងបណ្ដាញ YouTube ទាំងអស់គ្នាឥឡូវនេះយើងវិលចូលមកកាន់ Channel តោះរៀនរបស់ខ្ញុំម្ដងទៀតហើយអ្នកនរគ្នាសម្រាប់វីដេអូនេះប្រហែលជាបងប្អូនមួយចំនួនក៏គាត់បានដឹងដែរហើយបងប្អូនមួយចំនួនទៀតក៏គាត់មិនទាន់បានដឹងអញ្ចឹងអ្នកនរគ្នាអញ្ចឹងវីដេអូមួយនេះគឺខ្ញុំចង់ចែករំលែកនឹងតាក់ទងអំពីការទាញយកភ្លេងសុទ្ធពី YouTubeដែល YouTube គេ free ឲ្យយើងណាអ្នកនរគ្នាអញ្ចឹងប្រហែលជាបងប្អូនមួយចំនួនខ្លះគាត់អត់តន់ស្គាល់គាត់អត់តន់ចេះអញ្ចឹងអ្នកនរគ្នាជួនកាលយើងទៅយកភ្លេងគេយើងមកកាត់តទៅជួនកាលផុសទៅអាចចុះ copyright អញ្ចឹងអ្នកនរគ្នាអញ្ចឹងនៅពេលដែល YouTube គេ free ឲ្យយើងអញ្ចឹងយើងងាយស្រួលក្នុងការដែលយើងយក play ហ្នឹងមកកាត់តដើម្បីនឹងលម្អវីដេអូរបស់យើងផ្គប់ផ្សំទៅគឺយើងចង់កាត់តប្រហែលក៏បានដែរគឺ YouTubeតែខាតគឺវាអត់មានចុះ copyright ទេអញ្ចឹងព្រោះគេ free ឲ្យយើងច្រើនមែនតើអ្នកនរគ្នាអញ្ចឹងអូខេតោះអញ្ចឹងវីដេអូមួយនេះគឺសម្រាប់បង្ហាញបងប្អូនដែលគាត់មិនទាន់បានស្គាល់ប៉ុន្តែបងប្អូនដែលគាត់ចេះហើយប្រហែលខ្ញុំអត់និយាយទេអញ្ចឹងអ្នកនរគ្នាអូខេតោះចាប់ដើមជាមួយខ្ញុំថាតើយើងទៅ download play សុទ្ធដែល YouTube free ឲ្យយើងហ្នឹងតើយើងទៅ download នៅកន្លែងណាតោះតាមដានជាមួយខ្ញុំទាំងអស់គ្នាដូចតទៅអូខេអ្នកនរគ្នាអញ្ចឹងខ្ញុំសូមបើក YouTube សិន Channel របស់ខ្ញុំដើម្បីស្រួលបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងអូខេអ្នកនរគ្នានៅពេលដែលអ្នកនរគ្នាបើក Channel របស់អ្នកទាំងអស់គ្នាហើយចូលមកដល់កន្លែងនេះហើយអញ្ចឹងអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាមើលនៅខាងនេះគេដាក់ថា YouTube Studio អញ្ចឹងអ្នកនរគ្នាអញ្ចឹងអ្នកនេះចុចកន្លែងហ្នឹងមក YouTube Studio ដើម្បីទៅរកកន្លែងដែលយើងនឹងdownload ពី YouTube អញ្ចឹងអ្នកនរគ្នាអូខេអ្នកនរគ្នាអញ្ចឹងនៅពេលដែលចុចមកដល់កន្លែងនេះហើយអ្នកនរគ្នាមើលនៅខាងនេះមើលម៉ៅខ្ញុំអ្នកនរគ្នាអូសចុះក្រោមតិចមកអូខេអូសចុះក្រោមតិចមកអញ្ចឹងអ្នកនរគ្នាមើលនៅកន្លែងអក្សររូប play នេះគេដាក់ថា Audio Library អញ្ចឹងអ្នកនរគ្នាចុចកន្លែងហ្នឹងមកអូខេចឹងងាយស្រួលណាស់អ្នកនរគ្នាព្រោះ YouTube 2020នេះគឺវាអាប់ដេតមកងាយស្រួលក្នុងការដែលយើងនឹងរៀបចំ Channel យើងគឺស្តង់ដារក្បោះក្បាយគឺល្អហ្មងអញ្ចឹងព្រោះ2020នេះគឺគេលេងប្រើ YouTube Classic ទៀតហើយគេប្រើ YouTube Beta ម្ដងអញ្ចឹងអ្នកនរគ្នាអញ្ចឹងបងប្អូនណាដែលគាត់អត់ទាន់មាន YouTube Beta គាត់អាចដូរទៅជា Beta ទៅអញ្ចឹងអ្នកនរគ្នាវាងាយស្រួលប្រើដែរព្រោះ YouTube Classic ហ្នឹងគឺគេឈប់ឲ្យប្រើហើយអញ្ចឹងទោះបីយើងនៅតែប្រើទេក៏អត់ប្រយោជន៍សម្រាប់យើងដែរអញ្ចឹងអ្នកនរគ្នាអូខេតោះវិលចូលមកកាន់មេរៀនយើងវិញអូខេអ្នកនរគ្នាអញ្ចឹងនេះអ្នកនរគ្នាឃើញស្រាប់ហើយថាទាំងអស់នេះគឺសុទ្ធជាតែជាភ្លេងសុទ្ធតែម្ដងអ្នកនរគ្នាភ្លេងដែល YouTube free យើងគឺយើងយកនៅកន្លែងហ្នឹងអញ្ចឹងឧទាហរណ៍ថាឥឡូវខ្ញុំសូមបើកឲ្យអ្នកនរគ្នាស្ដាប់បន្តិចមានច្រើនប្រភេទតែម្ដងភ្លេងអ្នកនរគ្នាអូខេអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាចង់បានមួយណាអ្នកនរគ្នាចុច down ទៅអ្នកនរគ្នាអញ្ចឹងចុច download វាទៅកន្លែងនេះកន្លែងហ្នឹងអញ្ចឹងអ្នកនរគ្នាឧទាហរណ៍ថាខ្ញុំពេញចិត្តខាងលើឧទាហរណ៍ថាខ្ញុំពេញចិត្ត play មួយនេះឧទាហរណ៍ថាខ្ញុំស្ដាប់សិនអូខេឧទាហរណ៍អញ្ចឹងដល់ពេលខ្ញុំចង់ download អញ្ចឹងអ្នកនរគ្នាអញ្ចឹងអ្នកនេះចុចកន្លែងសញ្ញាព្រួយចុះក្រោយហ្នឹងមកអូខេនៅពេលដែលយើងប្រើអ៊ីនធឺណិត download manager គឺវាចេញមកអញ្ចឹងតែម្ដងមកថាឲ្យយើង start download អញ្ចឹងហើយមួយវិញទៀតឥឡូវខ្ញុំសូមបិទសិនហើយមួយវិញទៀតបើយើងគិតថាអត់ដឹងយើងអត់ដឹងថា play ខ្លះមានគេយកហើយអញ្ចឹងតើយើងអត់ដឹងថាមើលកន្លែងណាអញ្ចឹងអ្នកនរគ្នាពួកកន្លែងនេះត្រូវប្រយ័ត្នផងព្រោះថាបើយើងយក play ដោយពីគេជួនកាលយើងជាប់អា license របស់គេអញ្ចឹងទៅគេអាច report ទៅ channel របស់យើងបានបើគេចង់ report អីចឹងអ្នកនរគ្នាអូខេតោះដើម្បីមើលថា
តើ play ណាដែលគេមិនតន់យកអញ្ចឹងអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាមើលនៅខាងនេះចូលទៅកន្លែងauto yo library classic សិនទៅអញ្ចឹងអ្នកនរគ្នាព្រោះនៅកន្លែងហ្នឹងគឺងាយស្រួលសម្រាប់ឲ្យយើងហ្នឹងរកមើលថា play មួយណាដែលវា short play មួយណាដែលគេមិនតន់យកអញ្ចឹងអ្នកនរគ្នាអញ្ចឹងអ្នកនេះចុចកន្លែងហ្នឹងមក audio library classic ហ្នឹងមកអូខេអ្នកនរគ្នានៅពេលចុចម្ដងនេះហើយអ្នកនរគ្នាមើលទៅកន្លែងនេះអញ្ចឹងដូចគ្នាទាំងអស់អ្នកនេះចុចរើសមើល play ទៅបើថាអ្នកនេះពេញចិត្ត play មួយណាជាឧទាហរណ៍អញ្ចឹងណាអូខេនឹងសិតតែ play អ្នកនរគ្នាអញ្ចឹងខ្ញុំប្រាប់អ្នកទាំងអស់គ្នាបន្តិចថានៅពេលដែល play ដែលអត់ទាន់មានអ្នកណាយកគឺគេសរសេរដាក់អក្សរចែកគេថា you are free to use this song in any of your video បានន័យថាយើងអាច download play មួយនេះសម្រាប់ប្រើប្រាស់វីដេអូរបស់យើងបានអញ្ចឹងអ្នកទាំងអស់គ្នាអញ្ចឹងអូខេតោះឥឡូវនេះខ្ញុំរកមើល play ដែលគេយកហើយអញ្ចឹងឥឡូវខ្ញុំរកមើលសិនអូខេអញ្ចឹងឥឡូវខ្ញុំបញ្យល់អ្នកនរគ្នានៅកន្លែងនេះបន្តិចសិនចុះនេះគឺជាប្រភេទដូចជា play លក្ខណៈថា rock play លក្ខណៈថាញាក់អីចឹងអ្នកនរគ្នាគឺយើងអាចរើសនៅកន្លែងនេះឧទាហរណ៍នេះមាន pop មាន hip hop អីចឹងមាន rock អីចឹងទៅអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាអាចរើសទៅអ្នកនេះពេញចិត្ត rock ចុចកន្លែងហ្នឹងទៅឧទាហរណ៍ថាពេញចិត្ត rock អូខេថាបើយើងពេញចិត្តរកយើងរើសលេរកនេះវាដើរហើយដោយសារតែអ៊ីនធឺណិតខ្ញុំវា slow ចឹងអ្នកនរគ្នាអូខេអញ្ចឹងយើងចុចទៅស្ដាប់ទៅនេះសម្រាប់ play ដែលគេតំដាក់មកថ្មីហ្នឹងអូខេអ្នកនរគ្នាបន្តមកទៀតអ្នកនេះមើលកន្លែងនេះគឺជាប្រភេទដែរអញ្ចឹងអ្នកនរគ្នារើសទៅប្រភេទដូចខ្ញុំបញ្ជាក់មិញហ្នឹងគឺជាប្រភេទ rock ឬក៏hip hop ឬក៏អីចឹងទៅខ្ញុំមិនសូវស្គាល់ដែរអា play តន្ត្រីច្រើនអញ្ចឹងអ្នកគ្នារើសមើលតាមហ្នឹងទៅអញ្ចឹងទីឲ្យចុចមើលនេះមួយទៀតសិនអូខេនេះអ្នកនរគ្នាខ្ញុំចង់បញ្យល់អ្នកនរគ្នាថា play ណាដែលគេជ្រើសរើសហើយអញ្ចឹងអ្នកនរគ្នាអញ្ចឹងplay ដែលយើងមើលថាតើ play មួយណាដែលគេជ្រើសរើសហើយអញ្ចឹងអ្នកនរគ្នាមើលនៅខាងនេះគេដាក់រូបមនុស្សនេះអញ្ចឹងหมายថា play ហ្នឹងគឺគេបាន download ហើយអញ្ចឹងអ្នកនរគ្នាឧទាហរណ៍យើងចុចមើលទៅចុចមើលកន្លែងហ្នឹងទៅនេះអញ្ចឹង play អញ្ចឹង play ដែលគេយកឲ្យគឺវាចេញបែបហ្នឹងអញ្ចឹងអ្នកនរគ្នានេះបើអ្នកនរគ្នាចង់យក play ហ្នឹងអូខេយកបានប៉ុន្តែដល់អ្នកទាំងអស់គ្នាហ្នឹងផ្ញើ email ទៅគេឬក៏សុំ license ពីគេអីចឹងអ្នកទាំងអស់គ្នាគឺយើងមើលនៅកន្លែងនេះអញ្ចឹងយើង request ទៅគេទៅបើគេអនុញ្ញាតអូខេគេអនុញ្ញាតអូខេអញ្ចឹងគឺអូខេបើតែបើគេមិនអនុញ្ញាតទេគឺយើងមិនអាចប្រើបានទេគឺគេនឹង report យើងអញ្ចឹងអ្នកទាំងអស់គ្នាអូខេអញ្ចឹងផាយជាអ្នកនេះយល់ហើយអ្វីដែលខ្ញុំនិយាយអញ្ចឹង play ទាំងអស់នេះសិតតែ play យើងអាចរើសបាននេះឲ្យតែវាចេញលក្ខណៈថាបែបនេះគឺដូចខ្ញុំបង្ហាញអ្នកនរគ្នាមុនហ្នឹងថា you are free to use this song in any of your video បានន័យថាពីចេញអក្សរបែបហ្នឹងគឺយើងអាច download យកមកទុកនៅលើកុំព្យូទ័ររបស់យើងបានហើយអញ្ចឹងយើងអាចប្រើប្រាស់ផុសជាវីដេអូបានហើយវាអត់បញ្ហាទេអញ្ចឹងអ្នកនរគ្នាអញ្ចឹងមួយវិញទៀតនេះគឺជាប្រភេទដូចខ្ញុំនិយាយប្រាប់អ្នកនេះអញ្ចឹងគឺ bass ហើយ drum អញ្ចឹងទៅនេះ piano អញ្ចឹងទៅអញ្ចឹងនឹងជាប្រភេទ hip hop ឬក៏ប្រភេទអីអញ្ចឹងទៅហើយមួយនេះវិញទៀតអានេះគឺជានាទីបានន័យថាឥឡូវយើងចង់យកប្រហែលនាទីវាមាន30វិនាទីមាន30វិនាទីទៅ1នាទីអញ្ចឹងទៅមាន1នាទីទៅ1កន្លះនាទីអញ្ចឹងទៅវាដាក់ប្រភេទឲ្យយើងមើលទាំងអស់វាមានរហូតដល់5នាទីឯណោះទីអញ្ចឹងឥឡូវយើងចុច5នាទីអូខេនៅពេលយើងចុច5នាទីវាកំពុងដើរ
ចុះបើថា5នាទីជួនកាលវាមានតែមួយផងឧទាហរណ៍អញ្ចឹងណានេះ5នាទីអូខេ5នាទីមានតែមួយទេយើងយកត្រឹម1នាទីចុះអូខេ1នាទីក៏វាអត់សូវមានដែរអញ្ចឹងប៉ុន្តែអាស្រ័យលើយើងរើសប្រភេទកន្លែងនេះទេអញ្ចឹងអ្នកនរគ្នានេះតែយើងរើសយកប្រភេទអីជាតរ៉ែនអីទេជួនកាលវាមានច្រើនតាមនឹងទៅអញ្ចឹងអ្នកនរគ្នាជួនកាលវាអត់មានអញ្ចឹងទៅអញ្ចឹងអ្នកនរគ្នាយកផប់អត់អីអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាអាចមករើសនៅកន្លែងនេះបានអញ្ចឹងអ្នកនរគ្នាមករើសនៅកន្លែងនេះមកអូខេដោយសារកន្លែងខ្លះភ្លេងខ្លះគឺវាអត់មានទេអញ្ចឹងហើយភ្លេងខ្លះក៏គេយកឲ្យស្រាប់ដែរអញ្ចឹងអ្នកនរគ្នាអាចមកយកភ្លេងសតនៅកន្លែងនេះហើយកន្លែងដែលយើងត្រូវជ្រើសរើសនេះកន្លែងនេះអញ្ចឹងអ្នកនរគ្នាអូខេអ្នកនរគ្នាអញ្ចឹងនៅពេលដែលយើងស្រឡាញ់មួយណាហើយគឺយើងចុចខាងនេះមក download ណាអ្នកនរគ្នានេះចុច download មកអញ្ចឹងចុច download មកគឺអូខេតែម្ដងអញ្ចឹងហើយបើយើងចង់ត្រឡប់ទៅ YouTube Studio យើងវិញយើងចុចខាងលើនេះគេដាក់ថា return to YouTube Studio អញ្ចឹងយើងចុចទៅកន្លែងហ្នឹងវិញមកអូខេនៅពេលយើងចុចចូលដល់កន្លែងហ្នឹងហើយអូខេគឺយើងប្រើប្រាស់ YouTube Studio របស់យើងដដែលហើយបើយើងចង់រើសយកភ្លេងតិចយើងចុចកន្លែង Audio Library នឹងទៀតមកអូខេនៅនេះគឺច្រើនតែម្ដងអញ្ចឹងអ្នកនរគ្នាអាចរើសតាមនឹងទៅអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់វីដេអូប្រាប់ពីរបៀបក្នុងការដែលទាញយកភ្លេងសុទ្ធfree ដែល YouTube free ឲ្យអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេអ្នកនរគ្នាអញ្ចឹងខ្ញុំសូមអរគុណអ្នកនរគ្នាដែលបានទស្សនានៅវីដេអូរបស់ខ្ញុំតាំងពីរហូតដល់ចប់សូមជួយចុច Subscribe Channel របស់ខ្ញុំម្នាក់មួយផងអ្នកនរគ្នាដើម្បីទទួលបាននូវវីដេអូថ្មីក្រោយទៀតអញ្ចឹងអ្នកនរគ្នាមួយវិញទៀតចេះឧទាហរណ៍ថាបើអ្នកនរគ្នាមានបញ្ហានៅ Channel YouTube គ្រប់គោលការណ៍ហើយពិបាកនឹងស្នើសុំ monetization ណាអ្នកនរគ្នាអាចចូលទៅ Facebook ខ្ញុំបានណាអ្នកនរគ្នាគឺចូលទៅ page ខ្ញុំតែម្ដងទៅព្រោះបើអ្នកនរគ្នាចូលយក account ខ្ញុំពិបាកឆាតមកអញ្ចឹងអ្នកនេះចូលទៅកាន់ page ខ្ញុំនេះអ្នកនេះចូលមកកាន់ page ខ្ញុំនេះគឺជា page ខ្ញុំអញ្ចឹងអ្នកនរគ្នា one net a singer ហ្នឹងអ្នកនេះចុចចូល page ខ្ញុំមកហើយឆាតមកខ្ញុំមកហើយសួរពីរបៀបក្នុងការដែលតាក់ទងនឹង YouTube ខ្ញុំអាចឆ្លើយបានទាំងអស់អញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអូខេអញ្ចឹងឈ្មោះpage ខ្ញុំទៅទៀតគឺខ្ញុំដូរហើយគឺខ្ញុំលែងដាក់ឈ្មោះអញ្ចឹងហើយអញ្ចឹងខ្ញុំអត់តន់ដូរទេសម្រាប់ឲ្យអ្នកទាំងនេះឆែកចូល page ខ្ញុំដើម្បីសួរពីព័ត៌មាន YouTube ចង់ monetization ឬក៏ជាមកថាឲ្យតែបញ្ហា YouTube គឺអ្នកនរគ្នាអាចឆាតសួរខ្ញុំបានខ្ញុំនឹងជួយឆ្លើយនៅអ្វីដែលខ្ញុំអាចឆ្លើយប្រាប់អ្នកទាំងអស់គ្នាបានអញ្ចឹងអ្នកនរគ្នាអូខេអញ្ចឹងអ្នកនរគ្នាខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការទស្សនារបស់អ្នកនរគ្នាប៉ុណ្្នឹងអញ្ចឹងខ្ញុំអូខេអញ្ចឹងខ្ញុំសូមជម្រាបលាអ្នកទាំងអស់គ្នាបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ